សូមគោរពនឹងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីខេមរៈស្រីពៅពលពាក្យគួរឲ្យខ្លោចចិត្តក្រោយវាកាត់រួញត្រឹមតែមួយថ្ងៃក្រោយពីបងប្រុសរបស់ខ្លួនទម្លាយនូវមូលហេតុនៃការបាត់ខ្លួនពីសិល្បៈរបស់តារាចម្រៀងស្រីខេមរៈស្រីពៅស្រាប់តែនៅរសៀលនេះតារាចម្រៀងរៀងខ្ពស់ស្រឡះសម្បស្រអែមរូបនេះបានបង្ហោះសារលើគណនី Facebook របស់ខ្លួនគួរឲ្យអាណិតនេះរដូវបិណ្ឌភ្ជុំភ្ជុំបិណ្ឌនេះតារាចម្រៀងស្រីដែលបានធ្វើឲ្យ Fan Fan មានការបារម្ភនិងជន់ពោនាងឲ្យឆ្លងកាត់ការវះកាត់ឲ្យបានជោគជ័យកញ្ញាខេមរៈស្រីពៅបានបង្ហោះសារដែលមានខ្លឹមសារថាឆ្នាំនេះនាងខ្ញុំមិនទាន់បានទៅវត្តនឹងគេទេបើធូរស្បើយភ្លាមនាងខ្ញុំនឹងទៅភ្លាមចង់ប្រាប់ថាស្រឡាញ់អ្នកទាំងអស់គ្នាខ្លាំងណាស់អរគុណច្រើនដែលខមមិនជន់ពោនាងខ្ញុំតាមរយៈខ្លឹមសារនេះហាក់បញ្ជាក់ថាកញ្ញាទទួលការវះកាត់ជោគជ័យនិងកំពុងតែនឹករលឹកចង់ទៅវត្តនារដូវកាន់បិណ្ឌនិងភ្ជុំបិណ្ឌដែលគិតមកត្រឹមថ្ងៃទី1តុលានេះគឺចំបិណ្ឌទី7ហើយនោះជាមួយនឹងការបង្ហោះសារគូអយអាណិតនោះកញ្ញាខេមរៈស្រីពៅក៏បានបង្ហោះរូបថតរបស់នាងអង្គុយបត់ជើងជាមួយនឹងបងប្រុសខេមរៈស្រីមុននៅក្នុងពិធីបុណ្យមួយផងដែរសូមរំលឹកដែរថាការបាត់ខ្លួនពីសិល្បៈរបស់តារាចម្រៀងមួយរយៈពេលធំរបស់កញ្ញាខេមរៈស្រីពៅបានបង្កឲ្យ Fan Fan មានចម្ងល់ជាខ្លាំងរហូតនៅទីបំផុតក្រុមគ្រួសាររបស់តារាចម្រៀងរូបនេះបានបង្ហាញនៅស្ថានភាពពិតប្រាកដនៃជំងឺរបស់នាងហើយដោយត្រូវឆ្លងកាត់ការវះកាត់ដ៏គ្រោះថ្នាក់មួយទោះជាយ៉ាងណាក្តីលោកខេមរៈស្រីមុនកាលពីថ្ងៃទី30កញ្ញាមិនបានបញ្ជាក់ពីប្រភេទនៃជំងឺនាងឡើយតែតាមមើលស្ថានភាពជំងឺរបស់នាងអាចនិយាយបានថាកំពុងស្ថិតនៅក្នុងគ្រោះថ្នាក់មួយជាការកត់សម្គាល់មុននឹងការបង្ហាញពីស្ថានភាពនៃជំងឺនាពេលនេះខេមរៈស្រីពៅធ្លាប់បានប្រកាសតាម Facebook របស់ខ្លួនថានាងនឹងវិលមកចូលអាជីពសិល្បៈវិញនាពេលឆាប់ឆាប់ខាងមុខនេះខេមរៈស្រីពៅបានបាត់មុខពីសិល្បៈអស់រយៈពេលជាច្រើនឆ្នាំដោយមិនដឹងមូលហេតុក្នុងពេលដែលនាងត្រូវបានគេសង្ស័យពីមូលហេតុផ្សេងផ្សេងគ្នាអ្វីដែលគេសន្និដ្ឋានពិតប្រាកដនោះគឺមូលហេតុដែលតារារូបនេះបាត់មុខពីសិល្បៈគឺនាងកំពុងសំងំជាបាលអាឡែស៊ីស្បែកដោយសារតែនាងប្រើផលិតផលខុសក្នុងន័យតបស្នងដល់ការជន់ពោរបស់អ្នកគ្រប់គ្រងរូបខ្លួនកញ្ញាខេមរៈស្រីពៅក៏បានបង្ហោះសារមួយទៀតបញ្ជាក់ថានាងខ្ញុំនឹងតស៊ូដើម្បីពុកម៉ែបងប្អូនទាំងអស់គ្នាស៊ូស៊ូកន្លងមកកញ្ញាខេមរៈស្រីពៅបានបកស្រាយនៅចម្រៀងល្បីជាច្រើនដូចជាបទមើលអូនល្អខ្លះផងក្រមុំស្រុកស្រែនិងបទមិនដាច់យប់អូអាប់ជាដើមចាក្រោយបង្ហោះសារនេះរួចធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនអណិតកញ្ញាមែនទែនដោយនៅរដូវភ្ជុំបិណ្ឌនេះនាងទទូចថាចង់ទៅវត្តចាក៏ពិតជាអណិតគាត់មែនទែនចាហើយក៏សូមជូនពរឲ្យកញ្ញាឆាប់ជាពីជំងឺនៅពេលឆាប់ឆាប់នេះដើម្បីចូលរួមនៅក្នុងសិល្បៈខ្មែរយើងជាបន្តទៀតចាតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា